គោរពដល់អង្គសន្និបាតទាំងមូលព្រោះកាលណាបើយើងធ្វើវាខ្ញុំគិតថាវាល្អដែរព្រោះជាការដោយជាគូបញ្ញាគាត់ថាជាការបើកផ្លូវណាកັບឆ្កាដើម្បីយើងធ្វើសាក់លបងទោះបីប្រហែលថាយើងធ្វើឆ្នាំនឹងអត់បានល្អឆ្នាំក្រោយយើងកាន់តែដឹងអំពីការខ្វះខាតរបស់យើងហើយយើងនឹងខិតខំកែប្រែយ៉ាងម៉េចគឺឲ្យបានប្រសើរជាងឆ្នាំនេះហើយបើធ្វើហ្នឹងហើយខ្ញុំសូមជួយផ្នែកខាងតបតែងដែរហើយខ្ញុំគូជាប៉ាណូនឹងដើម្បីសូជាទេវតាប្រចាំឆ្នាំនៃការផ្លាស់វេនគ្នាហ្នឹងហើយហ្នឹងហើយនៅបើថាធ្វើប៉ុន្តែការដែលធ្វើគឺឲ្យតំណឹងពេលធ្វើនឹងឲ្យឆាប់បន្តិចដើម្បីឲ្យខ្ញុំនឹងមានពេលវេលាគ្រប់គ្រាន់ក្នុងការគូជាទេវតាឆ្នាំចាស់ផ្លាស់ឆ្នាំថ្មីអញ្ចឹងទៅហ្នឹងហើយយើងគូជារូបព្រំអីហើយជាពេលនោះបើយើងមានការសម្ដែងរបាំជាសូលអីដើម្បីបង្ហាញឲ្យបរទេសក៏ដូចជាខ្មែរយើងចូលរួមយើងធ្វើជាព្រំមុខបួនអញ្ចឹងប៉ុន្តែគាត់ថាយើងសម្រាប់ឲ្យឆាប់តិចពីព្រោះពេលវេលា4ខែវាមិនឆាប់ពេកក៏មិនយូរពេកប៉ុន្តែតើតើយើងឯកភាពគ្នាថាយើងត្រូវធ្វើឬអត់ឲ្យវាច្បាស់ណាខ្ញុំបាទមានយោបល់ប៉ុណ្ណឹងបាទសូមអរគុណ